រាន់តែឃើញ logo Cobra ក៏អ្នកទាំងអស់គ្នាដឹងថាឡាននឹងម៉ាក់អីដែរមែនទេតោះខា model collector ទាំងអស់គ្នា admin សូមណែនាំ Ford Mustang Shelby GT500 ឡាននឹងទំហំ 1/24 ប្រវែង 22 សង់ទីម៉ែត្របើយើងមើលថ្នាំថ្នាំភ្លឺស្អាតហើយលំអិតហ្មងទាំងអស់គ្នាឡាននឹងចង្កូតឆ្វេងបើអ្នកទាំងអស់គ្នាបានសម្គាល់មើលនៅក្នុងហាងយើងភាគច្រើនឡាន model គឺយើងជ្រើសរើសយកចង្កូតឆ្វេងឲ្យដូចឡានមែនទែនដែលបើកនៅស្រុកខ្មែរយើងអញ្ចឹងណាអញ្ចឹងជាការសម្រាប់សម្រាំងពិសេសពីហាង Hybrand From Factory ដើម្បីមួយយើងទាំងអស់គ្នាហើយឡាននឹងបើកបានទាំងអស់ទាំងទ្វារទាំងហ៊ូតម៉ាស៊ីនខាងមុខហើយជាមួយនឹងខាងក្រោយហើយបើសិនជាអ្នកទាំងអស់គ្នាបានទិញទៅយើងនឹងឃើញចំណុចលម្អិតរបស់ម៉ាស៊ីនខាងមុខនោះគឺវា re detail ហ្មងណាហើយអីដែលពិសេសមួយទៀតគឺ spoiler នៅខាងក្រោយនោះគឺ carbon សុទ្ធដែលពេលដែលយើងឃើញទៅ like wow អត់គួរឲ្យជឿថាឡាន model នោះមានចំណុចពិសេសចំណុចលម្អិតច្រើនអញ្ចឹងដែលយើងគួរឲ្យចង់តាំងណា